ស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Ema Thy Thy ចា៎នៅពេលនេះខ្ញុំលើកយកនៅព័ត៌មានសិល្បៈជាបន្តដើម្បីជម្រាបជូនទៅដល់អស់លោកអ្នកសម្រាប់ព័ត៌មានមួយនេះវិញចា៎គឺតកតងទៅនឹងចា៎ក្រុមតារាសម្ដែងដល់ល្បីចា៎គឺក្រុមរតនវិបុលចា៎ចឹងលោកអ្នកគឺពិតជាបានស្គាល់ហើយចា៎ក្រុមរតនវិបុលដែលបងប្អូនចា៎គឺពិតជាមានសមត្ថភាពនៅក្នុងការសម្ដែងដែលធ្វើឲ្យរយៈពេលចា៎ប្រហែលឆ្នាំមុននេះគឺទទួលបានការគាំទ្រច្រើនមែនទែនចា៎រហូតដល់ឈានទៅសម្ដែងនៅក្នុងខ្សែភាពយន្តចាស់ភាគនៅស្ថានីយ៍ទូរទស្សន៍ផងដែរក៏ដូចជាទទួលបាននៅ sponsor ជាច្រើនចាស់មានជាការថតផ្សាយពាណិជ្ជកម្មអីផ្សេងផ្សេងចាស់អញ្ចឹងគឺរយៈពេលចាស់ប្រហែលឆ្នាំមកនេះចាស់ឃើញថារោគសម្រស់ជាពិសេសគឺបងប្អូនកុមារីនឹងតែម្ដងណាចាស់ឥឡូវនេះគេថាមានអ្នកខ្លះហ្នឹងក៏ធំពេញវ័យទៅហើយដែរចាស់មើលទៅគឺតែងខ្លួនស្អាតប្លែកមើលសឹងតែមិនស្គាល់តែម្ដងចាអញ្ចឹងបងអូនស្រីដែលមានដូចជាចាយ៉ាយ៉ាចាមីនីហៅមីងដុល្លារហ្នឹងគឺថាលោកអ្នកចាប់អារម្មណ៍ខ្លាំងជាងគេហើយចារ៉េតចារ៉េតរ៉េតចាសុផលហើយនិងសាសាចាអញ្ចឹងសម្រាប់ក្មេងស្រីទាំង5នាក់នេះគឺគាត់បានក្រងនៅឈុតបុរាណចាដែលមើលទៅគឺពិតជាប្លែកស្អាតចាតាក់ភ្នែកតែម្ដងចាអញ្ចឹងតាមដានជាមួយនឹងវីដេអូចារបស់យើងដែលបង្ហាញអំពីរូបភាពរបស់បងអូនស្រីទាំង5នាក់នេះចាអញ្ចឹងយើងឃើញថាការថតរូបចាបែបសម័យបុរាណចាពីជំនាន់ចាសម័យនីមួយនីមួយគឺឥឡូវនេះដែរបច្ចុប្បន្ននេះគឺតារាយើងភាគច្រើនគឺគាត់និយមថតមែនទែនចាដោយឡែកក្រុមរតនវិបុលនេះក៏គាត់មានមួយអង្គដែរចាគឺក្មេងស្រីនៅក្នុងក្រុមរបស់គាត់ហ្នឹងគឺបាននាំគ្នាតែងជាឈុតបុរាណដែលមើលទៅគឺពិតជាមានភាពស្រស់ស្អាតប្លែកភ្នែកចាម្នាក់ម្យ៉ាងតែម្ដងហើយចាចាអញ្ចឹងក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានខ្លីចាពី Channel នាងខ្ញុំតែត្រឹមប៉ុណ្ណេះមានពាក្យបច្ចុប្បន្នលោកអ្នកអាច comment នៅខាងក្រោមបានចាអញ្ចឹងសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតអាច comment នៅ